ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្រណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាមានអ្នកស្គាល់អត់លោកអុកញ៉ាស្រីចន្ទថនកំពុងចង់ជួបនារីម្នាក់ដែលបានលួចម្សៅទឹកដោះគោចេញពីផ្សារលាក់គីដើម្បី ចាសយោងតាមការបង្ហោះរបស់ម្ចាស់កណេនៃ បុនរឿនប្រុសស្អាតជ្រោយចង្វាតាមរយៈលេខទូរស័ព្ទ រាជអាញាដោះលែងវិញជាមួយការជួយឧបត្ថម្ភថវិកា150ដុល្លារស្ត្រីម្នាក់ដែលលួចទឹកដោះគោមួយកំប៉ុងនៅក្នុងផ្សារទំនើបមួយកន្លែងដើម្បីឲ្យជីដូនដែលឈឺហូបបាយមិនកើតនៅផ្ទះទទួលទានត្រូវបានព្រះរាជអាញាអមសាលាដំបងខេត្តកណ្ដាលសម្រេចមិនចោទប្រកាន់នឹងបានដោះលែង វិញហើយព្រមទាំងបានជួយឧបត្ថម្ភថវិកាដល់រូបគាត់ចំនួន150ដុល្លារផងដែរនេះបើតាមការបញ្ជាក់របស់ឧត្តមសេនីយ៍ឯកឆៃគឹមខឿនអគ្គស្នងការរងនិងជាអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិស្ត្រីខាងលើនេះមានឈ្មោះយ៉សដស្នាក់នៅផ្ទះជួលភូមិផ្សារសាមគ្គី សង្កាត់ផ្សារដេប៉ូខណ្ឌទួលគោករាជធានីភ្នំពេញបានបន្លំលួចម្សៅទឹកដោះគោមួយកំប៉ុងដើម្បីយកទៅឲ្យជីដូនដែលឈឺហូបបាយមិនកើតនៅផ្ទះតែត្រូវសន្តិសុខផ្សារលាក់គីឃើញក៏បានឃាត់ខ្លួនឲ្យសមត្ថកិច្ចអធិការដ្ឋាននគរបាលក្រុងតាខ្មៅប៉ុន្តែមិនមានចំណាត់ការផ្លូវច្បាប់ដែលយកបកគលឈ្មោះយ៉សដ ទៅដាក់ទោសនោះទេសូមជម្រាបថាក្រោយពីទទួលបានព័ត៌មាននេះភ្លាមក្រុមការដឹកនាំរបស់ឧត្តមសេនីយ៍តូឈឿនសុចិត្តស្នងការនគរបាលខេត្តកណ្ដាលបានចាត់ឲ្យក្រុមការងារប្រតិកម្មរហ័សខេត្តធ្វើការស្រាវជ្រាវឆ្លើយតបបំភ្លឺករណីខាងលើចំពោះករណី អំពើលួចនេះកើតហេតុកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2021វេលាម៉ោង10:33នាទីនៅចំណុចផ្សារលាក់គីភូមិតាខ្មៅសង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា